អូខេសួស្តីបងប្អូនខ្ញុំនឹងនិយាយពីការរកអាំស្តូននៅក្នុងជាអីប៉ុន្តែលក្ខខណ្ឌនៃការរកនេះខ្ញុំបានទៅពីទេលក្ខខណ្ឌទី1គឺការដាំផ្កាដាំផ្កាយើងមានដាំច្រើនរបៀបហ្នឹងដាំក្រោមក្រុងក្នុងខាងក្នុងក្រុងអញ្ចឹងណាប៉ុន្តែរបៀបនៃការដាំផ្កានេះចង់បញ្ជាក់តិចវាមានប្រមាណយកតិចដោយសារខ្ញុំសួរគេនៅក្នុងដាំទៅគឺដាំផ្កាវារិនដងហើយអ្នកខ្លះដាំពី ដែលយើងស្វែងរកវាប៉ុន្តែលក្ខខណ្ឌនៃស្រួលគឺយើងចូលតៃស៊ូអញ្ចឹងការចូលតៃស៊ូវាមួយថ្ងៃយើងអាចចូលបាន8ដងនិងអាច8ប៉ាក់ផ្សេងគ្នាយើងអាចចូលប៉ាក់ដូចគ្នាក៏បានប៉ុន្តែវាទទួលបានអេកស្ពីរៀនតិចហ្នឹងហើយអញ្ចឹងក្នុងការចូលតៃស៊ូនេះក្នុងមួយថ្ងៃយើងចូលបាន8ដងហើយយើងអាចចូលបាន3ក្រុមមានក្រុមជូសិតក្រុមស៊ីឌីរួមជាមួយនឹងក្រុមបេជីងហើយកន្លែងដែលចូលគឺយើងចូលក្បែរតាចូលលេង3ហ្នឹងហើ
chọn lại là này tải số nhưng chọn tình là vì mà chọn tình mà lần này chẳng được tụi bạn tải số nhé tải số nhé lần này cho những đứa nó nè nhưng mà hãy cho ăn bảy đó trong việc play nó còn bảy tục máu lần này chân mà hạt thì mình ghế chỗ đây nó bây giờ dân cho chấp start dân là tụi bạn âm stone cho nó đọc nên âm stone cho nó đọc chẳng nó mà ngáy được cho bạn đọc thế chẳng mà khác bé dân cho tụi mình học thì ok